អស់សស្ដីប្រិមិត្តទាំងអស់ដែលចូលមកទស្សនាវីដេអូនេះថ្ងៃនេះសំណោមអារម្មណ៍ប្រិមិត្តទាំងអស់មកតាមដានព័ត៌មានមួយដែលតកតលទៅនឹងជនជាតិចិនគ្នា730នាក់ដែលមានបទល្មើសពាក់ព័ន្ធទៅនឹងតាមប្រព័ន្ធអ៊ីនធឺណិតចង់ដឹងព័ត៌មាននេះយ៉ាងណាតមកតាមដានជួយយើងខ្ញុំទាំងអស់គ្នាករណីចាប់ជនជាតិចិនចំនួន730នាក់នៅខណ្ឌសានសុកលងាញមិញពាក់ព័ន្ធនឹងបទល្មើសតាមប្រព័ន្ធអ៊ីនធឺណិតរាជធានីភ្នំពេញជនជាតិចិនប្រុសស្រីចំនួន28នាក់ត្រូវបានសមត្ថកិច្ចឆ្មក់ចាប់ខ្លួនកាលពីវេលាម៉ោងប្រហែលថ្ងៃទី7ខែសុភា2019ម្សិលមិញស្ថិតនៅក្នុងសង្កាត់ក្មួយខណ្ឌសានសុកត្រូវបានបញ្ជាក់ថាពាក់ព័ន្ធទៅនឹងបទល្មើសចម្រិតតាមប្រព័ន្ធអ៊ីនធឺណិតការឆ្មក់ចូលចាប់ខ្លួនជនជាតិចិនទាំងនោះគឺក្រោយពីមានសេចក្តីរាយការណ៍ពីប្រជាពលរដ្ឋថាមានក្រុមជនសង្ស័យបានលួចពួនសម្ងំធ្វើសកម្មភាពតាមប្រព័ន្ធអ៊ីនធឺណិតទើបកងកម្លាំងនយោបាយកថាប្រចាំភេរកម្មនិងឧក្រិដ្ឋកម្មឆ្លងដែនដោយមានការចូលរួមពីព្រះរាជអាជ្ញាអមសាលាដំបងរាជធានីភ្នំពេញបើកប្រតិបត្តិការចោះបង្ក្រាបនិងឃាត់ខ្លួនជនសង្ស័យជាជនជាតិចិនចំនួន28នាក់ក្នុងនោះមានស្រីចំនួន5នាក់ត្រង់ចំណុចផ្ទះវិឡាគ្មានស្លាកលេខក្រុមទី7ភូមិសំរោងសង្កាត់ក្មួយខណ្ឌសានសុករាជធានីភ្នំពេញតើប្រិមត្តយល់យ៉ាងណាដែរចំពោះព័ត៌មានមួយនេះបើចូលចិត្តសូមជួយ Subscribe ជួយគ្នានៅវីដេអូក្រោយៗទៀតសូមជម្រាបលា។បាទសួស្តីប្រិមិត្តទាំងអស់ដែលចូលមកទស្សនាវីដេអូនេះថ្ងៃនេះសូមណារំប្រិមិត្តទាំងអស់មកតាមដានព័ត៌មានមួយដែលតកតូនទៅនឹងឆក់ខ្សែភ្លើងស្លាប់ក្តៅពេកដើរទៅបើកកង្ហាប៉ះចំខ្សែដាច់ឆក់ស្លាប់បរមម្នាក់ក្តៅពេកដើរទៅប៉ះកង្ហាបើកកង្ហាប៉ះចំខ្សែដាច់ឆក់ស្លាប់បរមម្នាក់ភ្លាមៗនៅនឹងកន្លែងកាត់ហេតុល្ងាចថ្ងៃទី6ឧសភា2019វេលាម៉ោង 19:25 នាទីមានករណីបរមម្នាក់ឈ្មោះសុនរដ្ឋាអាយុ27ឆ្នាំមុខរបរកម្មករបោកគក់បានស្លាប់ភ្លាមៗដោយសារតែដើរទៅបើកកង្ហាប៉ះចំកង្ហាដាច់រលាត់ខ្សែភ្លើងឆ្លងឆក់ស្លាប់តែម្ដងតាមសាកសួរបានឃើញបានឲ្យដឹងថាដោយសារតែអាកាសអស្ថិរក្តៅពេកបានដើរទៅបោកកង្ហាបណ្ដាលឲ្យឆក់ស្លាប់នៅចំណុចរោងចក្របោកគក់Khwesan Khon Sip Cambodia ស្ថិតនៅក្នុងព្រំភូមិព្រែកឡុងឃុំរកាខ្ពស់ស្រុកស្អាងខេត្តកណ្ដាលតាប្រិមត្តយល់យ៉ាងណាដែរចំពោះព័ត៌មានមួយនេះបើចូលចិត្តសូមជួយ Subscribe និងជួយគ្នាវីដេអូក្រោយៗទៀតសូមជម្រាបលា។